đảm bấy chỗ rùm chùm nét bấm pinh chân lọc khóa khát khổng ca sắc xá nâng bóng càn chùm nét đứng đòi bốn bốn sắc xá nụ sớ nây xa la riêng ổn trạc phíp Amerikán bán bóng càn cam vị thí mũi đài miễn chú mũ thá cam vị thí riêng chùm núi mù lật thàn cử tám mốc vị trí xóm rắp sắc xá nụ sớ chắp bi thân nạ tí mũi rồi hốt đọt thân nạ tí đập bì cam vị thí ní cứ bóng càn làng khổng cốt bóng nón đảm bấy chú chùm ពីថ្នាក់ក្រោមឲ្យមានការអភិវឌ្ឍកាន់តែប្រសើរឡើងយ៉ាងឆាប់រហ័សទៅលើមុខវិជ្ជាភាសាខ្មែរគណិតវិទ្យារូបវិទ្យានិងគីមីវិទ្យាបើតាមការបញ្ជាក់ពីចាំងវ៉ាងរងមជ្ឈមសិក្សាបឋមភូមិនិងទុតិយភូមិសាខាចក្រងរ៉ែអ្នកគ្រូគិតមិនណែនបានឲ្យដឹងថាសម្រាប់សិក្សានុសិស្សចូលរួមក្នុងកម្មវិធីនេះនឹងត្រូវទទួលបានខ្លឹមសារមេរៀនសំខាន់តាមមុខវិជ្ជានិងទទួលបានចំណេះដឹងយ៉ាងពិតប្រាកដពីលោកគ្រូអ្នកគ្រូដ
ដែលអាចជួយឲ្យសិក្សានុសិស្សសិក្សាឆ្វេងយល់និងមានការរីកចម្រើនយ៉ាងឆាប់រហ័សលើពីនេះសិក្សានុសិស្សនឹងត្រូវបានប្រឡងធ្វើតេស្តសមត្ថភាពរបស់ខ្លួនទៅតាមមុខវិជ្ជានីមួយៗថាតើបន្ទាប់ពីចូលសិក្សាកម្មវិធីនេះរួចនឹងទទួលបានលទ្ធផលយ៉ាងណាដែរ សូមជម្រាបថាកម្មវិធីរៀនជំនួយមូលដ្ឋានគ្រឹះតាមមុខវិជ្ជាសម្រាប់សិក្សានុសិស្សចាប់ពីថ្នាក់ទី1រហូតដល់ថ្នាក់ទី12នឹងត្រូវចាប់ផ្ដើមនៅថ្ងៃច័ន្ទខែកុម្ភៈឆ្នាំ2026ខាងមុខនេះតទៅនៅគ្រប់ទាំង6សាខាទាំងអស់របស់សាលារៀនអន្តរជាតិអាមេរិកកម្មវិធីរៀនជំនួយនេះគឺមិនមែនសម្រាប់តែសិក្សានុសិស្សដែលកំពុងសិក្សានៅឯសាលារៀនអន្តរជាតិអាមេរិកកម្ពុជាទេ ពលគឺសម្រាប់សិក្សានុសិស្សទាំងអស់ដែលមកពីសាលារៀននានាទូទាំងប្រទេសកម្ពុជាផងដែរ